بسم الله الرحمن الرحيم. الحمد لله الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا. وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله تعالى وبركاته. بقول مسلم تقحتي في سربان جمبوه سما سبيب ستري تيبي دائل حرام ريبكا جمبوه يلجي أمتا نكو ستري أتي تقبون ربخلون ឬក៏អតីតរបស់ប្រពន្ធរបស់បុគ្គលម្នាក់ដែលត្រូវបានប្តីចោទប្រកាន់ថាបានប្រព្រឹត្តទង្វើសហិស្មន់ស៊ីណាហើយស្ត្រីនោះត្រូវបានឬក៏ស្ត្រីនោះបដិសេធនៅអ្វីដែលប្តីបានចោទប្រកាន់ហើយការរូបភាពនៃការបំបែកគ្នានេះក្រោយពីមានការចោទប្រកាន់ហើយនឹងបដិសេធដូចនេះរូបភាពនៃការបំបែកគ្នានេះគេឲ្យឈ្មោះថាអលអានបើមិនលះអាននិយាយអំពីការចោទប្រកាន់ចឹងពេលដែលបំបែកគ្នាហើយនេះតាមរូបភាពនេះគឺស្ត្រីនឹងហើយនឹងបរោះដែលជាអតីតប្តីប្រពន្ធនេះមិនអាចរៀបការជាមួយគ្នាជាអមតៈទោះបីជាក្នុងរូបភាពណាក៏ដោយវាធ្ងន់ធ្ងរជាងស្ត្រីដែលត្រូវប្តីលែងនេះតឡាក់3ព្រោះកាលណាស្ត្រីដែលត្រូវលែងប្តីលែងនេះតឡាក់3មានន័យថាគាត់មានឱកាសនឹងអាចជួបគ្នារៀបការឡើងវិញបាននៅពេលណាដែលស្ត្រីទៅមានប្តីមួយផ្សេងទៀតតាមធម្មជាតិតាមដំណើររបស់វាហើយលែងអ្នកគ្នាក្រោយមកប្តីដើមអតីតប្តីដើមរបស់ខ្លួនចង់រៀបការជាមួយវិញគឺអាចបាទក្រោយពីស្ត្រីនោះគឺមានប្តីហើយប៉ុន្តែដែលឡែកទាក់ទងនឹងស្ត្រីដែលត្រូវបានប្តីចោទប្រកាន់ថាប្រព្រឹត្តអំពើស៊ីណាបដិសេធកូននៅក្នុងពោះហើយចោទប្រកាន់ដូចនេះហើយបែរទៅជាប្រពន្ធនឹងបដិសេធថាអ្វីដែលប្តីបានលើកឡើងនេះឬក៏ចោទប្រកាន់នេះមិនមែនជាពិតទេនោះគេឲ្យជួយថាបើមូលដ្ឋានតើតើនៅបញ្ហាចោតប្រការនេះយើងឃើញថាប្រសិនបើការរឿងនេះកើតឡើងនៅក្នុងសាសនាអ៊ីស្លាមគឺមានរបៀបនៃការទម្រង់នៃការបំបែកឲ្យអ្នកទាំងពីរបែកគ្នាឬក៏ដាច់សង្វាក់ជាមួយគ្នានេះគឺតាមរូបភាពនៃការសម្រុះសម្រួលឬក៏ការឲ្យទទួលស្គាល់ការពិតមានន័យថារូបភាពនេះប្រសិនបើប្តីចោតប្រការប្រពន្ធថាប្រព្រឹត្តស៊ីណាហើយប្រពន្ធបដិសេធមានន័យថាអ្នកទាំងពីរអ្នកម្នាក់ក្នុងចំណោមអ្នកទាំងពីរនេះគឺមានម្នាក់ខុសហើយជួនកាលការចោទប្រកាន់របស់ប្តីនេះខុសបំពេញអានេះប្តីជាអ្នកដែលត្រូវសារភាពកំហុសផ្ទុយទៅវិញប្រសិនបើប្តីនៅតែប្រកាន់ការចោទប្រកាន់ហើយប្រពន្ធបានប្រព្រឹត្តដូចនេះមែនគឺត្រូវតែសារភាពកំហុសព្រោះការសារភាពកំហុសនៅទុនយ៉ានេះវាងាយស្រួលវាស្រាលជាងការស្បត់បំពេញសម្រាប់ថ្ងៃអាចារ្យសាសនាវិទូអ៊ីស្លាមបានលើកឡើងដោយសារនៅសម័យនៃយើងមូហាម៉ាត់សាសឡាមក៏មានបរិះនៅស្ត្រីប្រៃប្រពន្ធគឺមានការចោទប្រកាន់ហើយនៅបដិសេធរួមគ្នាទៅវិញទៅមកជាក្នុងករណីនេះប្រសិនបើប្តីនៅតែប្រកាន់ការចោទប្រកាន់ហើយប្រពន្ធនៅតែប្រកាន់ការបដិសេធគឺត្រូវតែកើតឡើងនឹងការលះអាចគឺការបំបែកគ្នាតាមរូបភាពដែលច្បាប់កំណត់មកពលគឺថ្នាក់ដឹកនាំឬក៏ហកឹមឬក៏មានអ្នកដែលមានតួនាទីជាអ្នកដែលផ្សះផ្សានេះគ្រប់គ្រងតំបន់នោះតាមកម្រិតនេះគឺឲ្យប្តី
នាំកាលីម៉ាសហាដាចំនួន4ដងហើយលើកទី5ឬក៏មុននឹងថាលើកទី5ស្បត់លើកទី5នេះគឺត្រូវតែទទួលបានការរំលឹករបស់ថ្នាក់ដឹកនាំថាប្រសិនបើអ្នកដឹងកំហុសឬក៏អ្នកសារភាពកំហុសនៅដុនយ៉ានេះវាស្រួលជាងការចោទប្រកាន់មកពីតែបើប្តីនៅតែបន្តថាគាត់នៅតែរក្សាការចោទប្រកាន់គឺគាត់ត្រូវតែពោលពាក្យទីឃ្លាទី5ដើម្បីបញ្ចប់សិទ្ធិរបស់គាត់ជាខ្ញុំលើកសូមលើកឧទាហរណ៍ថាប្រសិនបើបុរសនិងស្ត្រីជាប្រេយប្រពន្ធនោះមានការចោទប្រកាន់និងការបដិសេធរវាងគ្នាទៅវិញទៅមកអំពីរឿងស៊ីណានេះចឹងគេបង្គាប់ឲ្យបុរសជាប្តីត្រូវថាអស្ហាឌូប៊ីឡាហ៊ីអានីមីនស៊ອດីកីនហ្វីម៉ារ៉មៃទូប៊ីហ៊ីហ្សោជាទីវ៉ាហាដាហាឌីមីនស៊ីណាចឹងមានន័យថាដែលអត្ថន័យរបស់វាហ្នឹងដែលបុរសជាប្តីដែលជាអ្នកចោទប្រកាន់ត្រូវពោលពាក្យនេះហើយអត្ថន័យរបស់វាមានន័យថាខ្ញុំសូមក៏សូមឲ្យអល់ឡោះជាម្ចាស់ទ្រង់ធ្វើសាក់សីថាប្រកបណាស់រូបខ្ញុំនេះគឺជាបុគ្គលដែលប្រកាន់នូវភាពសច្ចៈយុត្តិធម៌គឺត្រឹមត្រូវនៅអ្វីដែលខ្ញុំបានចោទប្រកាន់ទៅលើប្រពន្ធរបស់ខ្ញុំថាប្រពន្ធរបស់ខ្ញុំម្នាក់នេះគឺជាអ្នកដែលបានប្រព្រឹត្តអំពើស៊ីណាហើយគាត់អាចជំអល់ទៅកាន់ប្រពន្ធរបស់គាត់បើសិនជាប្រពន្ធរបស់គាត់ហ្នឹងគឺមានវត្តមាននៅទីនោះដែរហើយបើសិនជាអត់វត្តមាននៅទីនោះទេមានតែមិនបានចូលរួមនៅក្នុងកម្មវិធីនៃការដោះស្រាយនេះទេគឺអាចរំលឹកអំពីឈ្មោះអំពីវងតកូលធ្វើម៉េចឲ្យអ្នកដតីដែលជាអ្នកចូលរួមនេះគឺបានស្គាល់បានដឹងចឹងគាត់ថារបៀបនេះសហដាបិលឡាហ៍នេះចំនួន4ដងបន្ទាប់មកគឺមុននឹងថាលើកទី5ឬក៏ពោលពាក្យចុងក្រោយនេះគឺអ្នកដែលផ្សះផ្សាប្រើគាត់ត្រូវប្រើបុគ្គលនេះឲ្យយកដៃនេះបាត់មាត់កំអើពោលពាក្យឬឃ្លាទី5សិនពេលដែលយកដៃបាត់មាត់នេះគឺថ្នាក់ដឹកនាំឬក៏អ្នកដែលជួយសាសនានេះគឺរំលឹកថារំលឹកប្រាប់បុរសនេះថាទណ្ឌកម្មនៅលោកីយ៍នេះប្រសិនបើអ្នកចោទប្រកាន់ខុសទណ្ឌកម្មនៅលើលោកីយ៍នេះវាស្រាលជាងទណ្ឌកម្មនៅថ្នាក់អាចារ្យចឹងបើអ្នកកែខ្លួនមានន័យថាបើចោទប្រកាន់ទៅលើប្រពន្ធនេះវាជ្រុលត្រឹមកម្រិតនេះគឺអ្នកសារភាពកំហុសទៅនឹងទទួលទណ្ឌកម្មទីទួលទៅតាមការកំណត់របស់ច្បាប់នៅក្នុងលោកីយ៍នេះតែបើបរោះនឹងគាត់នៅតែបន្តគាត់ថាគាត់នៅតែថែរក្សាពាក្យសម្ដីរបស់គាត់ថាការចាត់ប្រកាន់របស់គាត់នេះពិតប្រាកដមែននោះគឺឲ្យគាត់ប្រើនៅពាក្យថាពាក្យចុងក្រោយណាឃ្លាទី5ថាអ៊ីនណឡណតុលឡាហ៊ី អាឡៃយ៉ា អ៊ីន គុនទូ មីនលកាឌីប៊ី ហ្វីម៉ា រ៉មៃទូ ប៊ីហ៊ី ហ្សោជាទីហាឌីមីនស៊ីឡាដែលមានន័យថាបើសិនជាខ្ញុំស្ថិតនៅក្នុងចង្កោមអ្នកភូតកុហកនៅអ្វីដែលខ្ញុំចោទប្រកាន់ទៅលើប្រពន្ធរបស់ខ្ញុំម្នាក់នេះអំពីប្រការស៊ីណាសូមអល់ឡោះជាម្ចាស់ដាក់លក្ខណៈលើរូបខ្ញុំចុះនេះគឺជាពាក្យពេចន៍ទី5ឬក៏ឃ្លាទី5ដែលបរិយាជ្រៃត្រូវទៅថាពេលដែលបញ្ចប់ដូច្នេះមានន័យថាទួលនទីរបស់អ្នកដែលចោទប្រកាន់ក្នុងនាមជ្រៃនេះគឺបញ្ចប់ពេលនោះអ្នកសាសនាត្រូវតែនិយាយទៅកាន់ស្ត្រីដែលជាប្រពន្ធរបស់បុគ្គលនេះដោយសារគាត់បដិសេធមិនទទួលស្គាល់ថាគាត់មិនមែនជាអ្នកប្រពន្ធដូចនេះនោះគឺឲ្យគាត់សូត្រឬក៏អានពាក្យពេចន៍នៅកាលីម៉ាសហាដាទាំងសហាដាចំពោះអល់ឡោះជាម្ចាស់ចំនួន4ដងដូចជាក
ឃ្លាដែលត្រូវនិយាយថាអស្ហាឌូប៊ីឡាហ៊ីអានណ្ហ្សូជីហាដាលីម៉ាឡាមីណាល់កាឌីប៊ីនហ្វីម៉ារមានីប៊ីហ៊ីមីណាស៊ីណាវ៉ាទីស៊ីហ៊ូអ៊ីឡៃមានន័យថាឲ្យស្ត្រីនេះសូត្រពាក្យនេះដែលមានន័យថាខ្ញុំសូមធ្វើសូមព្រះអម្ចាស់ជាម្ចាស់ធ្វើសាក់សីមកលើរូបខ្ញុំថាពិតប្រាកដណាស់ប្តីរបស់ខ្ញុំអ្នកនេះដែលចោទប្រកាន់ខ្ញុំថាជាប្រពន្ធអ្នកប្រពន្ធទៅស៊ីណានេះគឺជាបុគ្គលដែលខូចកុហកទេហើយគាត់អាចជាអល់ទៅកាន់ប្តីរបស់គាត់បើសិនជាប្តីរបស់គាត់នឹងមានធម្មតាគឺមានវត្តមាននៅជាគាត់ប្រាប់គេប្រាប់ឯងបានដឹងលឿនផងដែរនៅពេលដែលបញ្ចប់ភាសានេះឃ្លានេះ4ដងហើយដដែលចំនួន4ដងហើយនេះគឺអ្នកដែលផ្សះផ្សាហើយស្ត្រីនេះយកដៃរបស់គាត់នឹងបាត់មាត់ទុកមាត់ដោយសារគាត់បានប្រើទៅលើបរិយាប្តីដែរនៅពេលដែលបាត់មាត់ហើយនេះអ្នកដែលផ្សះផ្សានឹងគឺត្រូវរំលឹកថាទៅលើស្ត្រីនេះឲ្យខ្លាចអល់ឡោះហើយត្រូវដឹងថាគណកម្មនៅលើលោកីនេះមានន័យថាប្រសិនបើយើងខំមែនគឺយើងត្រូវសារភាពកំហុសហើយគណកម្មទៅលើលោកីនេះវាស្រាលជាងគណកម្មនៅថ្នាក់អាចារ្យទេអញ្ចឹងបើសិនជាស្ត្រីមានព្រមគាត់សារភាពតែបើគាត់អត់ព្រមទេគាត់នៅតែបន្តថាគាត់បដិសេធយើងឲ្យគាត់ប្រើឃ្លាមួយដែលជាឃ្លាទី5ចុងក្រោយនៅក្នុងឃ្លានេះគឺត្រូវសូត្រថាإن غضب الله علي إن كان زوجي هذا من الصادقين فيما رماني به من الزنا មានន័យថាប្រសូមឲ្យកំហឹងរបស់អល់ឡោះដាក់មកលើរូបខ្ញុំចុះប្រសិនបើប្រីរបស់ខ្ញុំនេះស្ថិតនៅក្នុងចង្កោមអ្នកដែលនិយាយពិតមែនចំពោះការចោទប្រកាន់មកលើរូបខ្ញុំថាជាអ្នកដែលប្រព្រឹត្តស្អីដែរអញ្ចឹងមានន័យថាក្រោយពី shahadatu billah រៀងខ្លួន4ដងហើយមួយចុងក្រោយគឺសូមឲ្យអល់ឡោះដាក់ទណ្ឌកម្មខ្លួនបើសិនជាខ្លួនកុហកហើយមួយទៀតបើក្រោយពីកាលីវ៉ាសាហាដាក់ទាំង4ហើយសម្រាប់ស្ត្រីហើយនៅតែសម្រេចចិត្តបន្តបដិសេធគឺសូមទៅអល់ឡោះជំរុញឲ្យខឹងមកលើគាត់ចុះដាក់កំហឹងមកលើគាត់ចុះប្រសិនបើប្តីរបស់គាត់ពិតជានិយាយមកត្រឹមត្រូវមានន័យថាគាត់ពិតជាខុសមែនអញ្ចឹងរូបភាពនៃការផ្ដាច់សង្វាក់តាមរូបភាពលក្ខណៈនេះគឺស្ត្រីនោះហើយនៅបរោះនោះបើទោះបីជាថ្ងៃក្រោយមកយូរដំណាក់កាលរហូតដល់មួយជីវិតមិនអាចរៀបការជាមួយគ្នាបានទេអញ្ចឹងយើងសរុបសេចក្តីមកវិញថាសមាសភាពស្ត្រីបែបនេះគឺហារ៉ាំមកលើរូបគាត់រូបជាប្តីហ្នឹងតែធ្លាប់បានដាក់បំពេញគេហៅថាការឡើងនៃការចោទប្រកាន់ហើយនៃបដិសេធហើយនោះដែលខានមិនអាចយកគ្នាជាប្តីប្រពន្ធបន្តទៀតបានទេទោះបីជាកលៈទេសៈណាក៏ដោយហើយយូរវែងអន្លាយណាក៏ដោយគឺតែខានមិនអាចទេត្រង់ហ្នឹងហើយបានពិចារណាជុកថាសមាសភាពស្ត្រីដែលមិនអាចរៀបការជាមួយបានជាអមតៈគឺស្ត្រីដែលត្រូវបានប្តីលក្ខានចាត់ប្រកាន់ហើយគឺមិនអាចយកគ្នាបានទេយើងសូមព្រះអម្ចាស់ហូសុផាតឡាឲ្យអ្នកមូស្លីមគ្រួសារអ្នកមូស្លីមគ្រប់ពួករូបកុំឲ្យកើតមាននឹងការចាត់ប្រកាន់ការសង្ស័យគ្នាព្រោះប្តីប្រពន្ធត្រូវថែរក្សានូវភាពស្មោះត្រង់នឹងគ្នាទៅវិញទៅមកហើយត្រូវចាំថាកុំហុសដែលកើតឡើងនៅលើទូរយ៉ាងនេះបើមានវាស្រាលជាងការស្វត់បំពេញសម្រាប់ស្វត្តបំពេញចំពោះទង្វើខុសឆ្គងរបស់ខ្លួនព្រោះវាជាបាបកម្មមួយធ្ងន់ធ្ងរហើយវាកាន់តែលំបាកក្នុងការដោះស្រាយប្រសិនបើស្វត្តបំពេញព្រោះអល់ឡោះជាម្ចាស់ទ្រង់មិនអាចច្រឡំចំពោះអ្នកដែលធ្វើខុសហើយឲ្យត្រូវហើយអ្នកដែលធ្វើត្រូវឬក៏អ្នកដែលស្មោះត្រង់ឲ្យខុសទៅទៀតយេសូវព្រះអល់ឡោះឲ្យសឡាមអំពីប្រកាសផ្សេងផ្សេងសម្រាប់បងប្អូនមូស្លីមគ្រប់គ្រប់រូបហើយដល់ وصلنا نبينا محمد وعلى آله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته.